Nghiệp xuôngបងប្អូននៅក្នុងវីដេអូនេះបងប្អូនខ្ញុំនឹងមកនិយាយពីការប្រកួតរវាងបេតិទេពហើយនិងយ៉ាស៊ីនបាទបងប្អូនដឹងថាអ្នកទាំងពីរនេះគឺត្រូវប៉ះគ្នាថ្ងៃទី14បងប្អូនបាទតាមរយៈ poster អឺ page TVK បាទគឺជា page ផ្លូវការរបស់ទូតជាតិបងប្អូនបាទបងប្អូនសម្រាប់ការប្រកួតរបស់អ្នកទាំងពីរភាគរយអ្នកឈ្នះបងប្អូនគឺវាមានមួយផ្លែម្នាក់បាទដូចនិយាយថាដើមទឹកបញ្ចុងទឹកបងប្អូនបាទបើសិនជាខ្ញុំគិតថាពេលទីទេពនេះបងប្អូនមានសិទ្ធផ្ដួលយ៉ាស៊ីនបាទត្រឹមទឹក1ទឹក2បាទទឹក1ទឹក2ហើយក៏ពាក់កណ្ដាលទឹក3ទៅបងប្អូនបាទគឺខ្ញុំគិតថាពេលទីទេពនេះអាចនឹងមានភាគរយឈ្នះបាទតែបើសិនជាចូលទឹក3បាទដូចជាចុងទឹក3ក៏ទឹក4ទឹក5ខ្ញុំគិតថាអាចនឹងភាគរយឈ្នះទៅលើយ៉ាស៊ីនវិញបងប្អូនបាទហើយនៅក្នុង comment បាទនៅក្នុង comment បងប្អូនយើង comment ថាចេះបងប្អូនcomment ថាយ៉ាស៊ីននេះបាទគឺมันមានភាគរយឈ្នះជាមួយនឹងពេជ្រទីទេពទេបាទដោយបងប្អូនយើងលើកហេតុផលនិយាយថាពេជ្រទីទេពគឺផ្ដួលកីឡាករគុនខ្មែរយើងម្នាក់បាទដែលមានឈ្មោះថាហ៊ីមគឹមរៀងបាទយើងដឹងថាហ៊ីមគឹមរៀងគឺជាកីឡាករល្អមានបច្ចេកទេសបាទអញ្ចឹងពេជ្រទីទេពផ្ដួលត្រឹមតែមួយទឹកទេបាទគឺវាយមួយដៃពោះទឹកធ្វើឲ្យហ៊ីមគឹមរៀងនេះសន្លប់មិនអាចបន្តការប្រកួតបានទេបាទចំណែកយ៉ាស៊ីនបងប្អូនគឺប៉ះជាមួយនឹងហ៊ីមគឹមរៀងចំនួនបើតាមខ្ញុំចាំដូចជាបើមិន2ដង3ដងបងប្អូនគឺមិនដែលឈ្នះហ៊ីមគឹមរៀងទេបាទអញ្ចឹងបងប្អូនយើងលើកហេតុផលថាมันបាច់គិតច្រើនទេបាទត្រឹមតែហ៊ីមគឹមរៀងនេះធ្លាប់ឈ្នះពេជ្រអាទិទេពហ៊ីមគឹមរៀងនេះធ្លាប់ឈ្នះយ៉ាស៊ីនចំនួន3ដងតែពេជ្រអាទិទេពផ្ដួលត្រឹមតែមួយទឹកបាទរឿងអីដែលពេជ្រអាទិទេពនោះมันអាចផ្ដួលយ៉ាស៊ីនបាទនេះគឺជាមតិបងប្អូនយើងលើកមកប្រៀបធៀបជាមួយគ្នាបាទនៅក្នុងវីដេអូនេះបងប្អូនខ្ញុំនឹងនិយាយពីការប្រៀបធៀបរបស់បងប្អូននេះបាទយកមកពិភាក្សានៅក្នុងវីដេអូនេះបងប្អូនបាទបើតាមចិត្តខ្ញុំបងប្អូនខ្ញុំគិតថារវាងពេជ្រទីទេពប៉ះជាមួយនឹងហ៊ីមគឹមរៀងនេះបាទបើសិនជាដាក់ម្ដងទៀតបងប្អូនអាចនឹងដឹងលទ្ធផលកាន់តែខ្លាំងបាទដោយសារតែហ៊ីមគឹមរៀងខ្ញុំគិតថាកាលដែលគាត់ប៉ះជាមួយនឹងពេជ្រទីទេពកាលនោះខ្ញុំគិតថាអាចនឹងគីឡូគាត់ចាញ់រូបរាងគាត់ចាញ់គឺយើងដឹងថាហ៊ីមគឹមរៀងគាត់ធ្លាប់តែប្រកួតនៅក្នុងប្រភេទគីឡូ54ទេតែកាលពីគាត់ចាញ់ពេជ្រអាទិទេពនេះគឺគាត់ឡើងមកវាយ foreman ឬក៏គេហៅថា marathon ហ្នឹងគីឡូ57អញ្ចឹងគាត់អាចនឹងឡើងគីឡូភ្លាមមកវាយអញ្ចឹងរូបរាងកាយគាត់អាចនឹងចាញ់ឆ្អឹងឆ្អែងចាញ់ទម្ងន់ចាញ់គីឡូអញ្ចឹងទៅធ្វើឲ្យអាវុធនៃការវាយចេញមកគាត់ស្រាលអញ្ចឹងគាត់នឹងអាចទទួលយកការវាយពីដៃគូមកហ្នឹងមិនទាន់ស្នឹកមិនទាន់ស្ទាត់បងប្អូនអញ្ចឹងបើសិនជាចង់ដឹងនេះបាទយើងថ្ងៃណាមួយនេះដាក់ពាក្យទីទេឲ្យប៉ះជាមួយហ៊ីមគឹមរៀងម្ដងទៀតនឹងដឹងហើយបាទហើយយើងមិនបាច់លើកហេតុផលវិញនិយាយឲ្យច្រើនទេបងប្អូនយើងគិតថាពេលថ្មីនេះបងប្អូនសិស្សរួមគ្រូរបស់ពេជ្រទីទេពនេះបាទគឺពេជ្រសុខហ៊ីមបាទហើយប៉ះជាមួយនឹងហ៊ីមគឹមរៀងបងឃើញយ៉ាងម៉េចដែរបាទគឺផ្លែជង្គង់ចាក់ចូលណែនបាទលទ្ធផលគឺมันអាចធ្វើឲ្យហ៊ីមគឹមរៀងបានទេហ៊ីមគឹមរៀងជាអ្នកទទួលបានជ័យជំនះបាទអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងថារវាងការប្រកួតរវាងពេជ្រសម្បត្តិសំទោសរវាងការប្រកួតពេជ្រទីទេពប៉ះជាមួយនឹងយ៉ាស៊ីននេះបងប្អូនគឺភាគរយឈ្នះមានរៀងខ្លួនបាទពេជ្រទីទេពគឺគាត់ល្អដាំទឹកអាវុធគាត់តែមួយច្រកទេក៏ដាប់ដៃគាត់ថាគាត់ចេះមួយច្រកគេថាចេះច្បាស់បាទចេះ10មិនស្មើនឹងប្រសព1បាទនេះគឺជាអំណោយផលពីធម្មជាតិរបស់ពេជ្រទីទេពបាទគឺគាត់ល្អកដាប់ដៃតែគាត់ល្អគឺធ្ងន់ឆ្វេងស្ដាំលើក្រោមជាពិសេសគឺល្អខាងវាយពោះទឹកបាទអញ្ចឹងតែពេជ្រទីទេពនេះបងប្អូនគឺគាត់ល្អតែដើមទឹកនៅពេលដែលកម្លាំងគាត់ពេញទេណាបាទបើសិនជាចុងទឹកហើយការប្រកួតប៉ះជាមួយនឹងយ៉ាស៊ីននេះគឺវាយ5ទឹកបងប្អូនអញ្ចឹងខ្ញុំគិតថាអាចនឹងពិបាកសម្រាប់ពេជ្រទីទេពដែរនៅពេលដែលគាត់ផ្ដួលយ៉ាស៊ីនអត់ស្លាប់បានទេនៅក្នុងទឹក1ទឹក2បាទឬក៏ទឹក3អីចឹងទៅបាទចំណែកយ៉ាស៊ីនវិញបងប្អូនបាទយើងដឹងហើយថាការប្រកួតរបស់គាត់បាទការប្រកួតនេះគឺសំខាន់បាទអញ្ចឹងខ្ញុំឃើញរូបរាងកាយរបស់យ៉ាស៊ីនគឺធំមែនទែនល្អមែនទែនបងប្អូនអញ្ចឹងខ្ញុំគិតថា
ពេចអតិទេពមិនស្រួលទេបងប្អូនគ្នាបាទហើយយ៉ាស៊ីននេះគឺអាវុធចេញអត់ឈប់បងប្អូនគ្នាបាទហើយធ្ងន់ទៀតបាទអាវុធមានទាំងដាវចូលវៃកែងកាត់កណ្ដាប់ដៃធាក់ចកងនិយាយទៅបាទមានមកកាផ្លេអញ្ចឹងខ្ញុំគិតថាពេចអតិទេពអាចនឹងយ៉ាប់ដោយសារផ្លែចកងបងប្អូនគ្នាបាទហើយពេចអតិទេពមិនមែនមិនធ្លាប់ចាញ់ចកងបងប្អូនគ្នាហើយនៅក្នុងវីដេអូនេះខ្ញុំនឹងលើកយកការប្រៀបធៀបបាទកាលពីពេចអតិទេពបាទជាមួយនឹងហាន់2បាទបងប្អូនឃើញចកងចូលអត់បាទគឺពេចអតិទេពគាត់សង្អល់ដែរហើយយ៉ាស៊ីនក៏ជាប្រភេទកីឡាករល្អចាក់ចកងដែរបងប្អូនគ្នាយើងឃើញការប៉ះជាមួយប៊ុនសធាបាទគឺប៊ុនសធាអត់ដែរឈ្នះយ៉ាស៊ីនទេបាទយើងអាចនិយាយបានថាប៊ុនសធាគាត់ចាញ់រូបរាងកាយបាទហើយកាលនោះគឺប៊ុនសធាបាទចង់យ៉ាប់ចង់ដេកម្សាដែរបងប្អូនគ្នាបាទអញ្ចឹងចំនួនរវាងយ៉ាស៊ីនប៉ះជាមួយនឹងពេចអតិទេពនឹងបងប្អូនគ្នាខ្ញុំឲ្យភាគរយទៅលើយ៉ាស៊ីនបងប្អូនគ្នា51ហើយខ្ញុំឲ្យភាគរយពេចអតិទេពតែ49ទេបាទគឺភាគរយដែលខ្ញុំគិតថាពេចអតិទេពឈ្នះគឺឈ្នះដើមទឹកបាទបើសិនជាដើមទឹកធ្វើអ្វីយ៉ាស៊ីនអត់បានទេខ្ញុំគិតថាការប្រកួតនេះគឺជ័យជំនះនឹងបានទៅលើយ៉ាស៊ីនបងប្អូនគ្នាដោយសារយ៉ាស៊ីនគេល្អស៊ូ5ទឹកពេញបងប្អូនគ្នាយ៉ាស៊ីនគឺមិនងាយធំថយកម្លាំងទេបាទតែបងប្អូនលើកមកវិភាគថាយ៉ាស៊ីននេះគឺមិនសូវជាល្អប្រហែលទេដោយសារតែឃើញការប្រកួតជាមួយនឹងសុភាពរមនីកាលពីប្រហែលខែមុននោះគឺបាទសុភាពរមនីមកជំនួសគេទេតែអាចធ្វើឲ្យយ៉ាស៊ីននេះចង់ងៀមងាមដែរបាទតែលទ្ធផលគឺនៅតែចាញ់ទេបងប្អូនគ្នាអញ្ចឹងបាច់វិញច្រើនណាស់បាទការប្រកួតនេះខ្ញុំហ៊ាននិយាយថាយ៉ាស៊ីនជាអ្នកទទួលជ័យជំនះបាទបងប្អូនគ្នាហើយបាទឡាននេះខ្ញុំអាចនិយាយបានថាលោកគ្រូសេមិនធានអាយុបាទបងប្អូនគ្នាបាទហើយបងប្អូនគ្នាមានចំណាប់អារម្មណ៍បែបណាចង់បញ្ចេញមតិកុំភ្លេច comment នៅក្រោមវីដេអូរបស់គ្នាបងប្អូនគ្នាហើយបងប្អូនយើងនៅថ្មីកុំភ្លេចជួយចុច Subscribe នៅ YouTube របស់ខ្ញុំបាទម្នាក់មួយផងបងប្អូនគ្នាហើយវីដេអូរបស់យើងក៏មិនអត់ទីបញ្ចប់បងប្អូនគ្នាបាទបើខ្ញុំនិយាយមានកាយវិការឬក៏ពាក្យសម្ដីមិនសមរម្យកន្លែងណាសូមបងប្អូនជួយខន្តីអភ័យទោសឲ្យខ្ញុំផងបាទសូមអរគុណសូមជម្រាបលា